บะเจี๊ยบฐานนั้นคือฮบบานเปิดประกอบแมนคือยังหวะเมียนบอกปลาหรือก็จับต่อไปแต่โอ้ยแต่คือฮบบานเปิดประกอบแมนไปคือเดซาแต่ยังเอาจำเริญมันแตนหายจริงจะทาอัดมีนี้ฮบเต็งจังยำสำหรับจะทายำนังฮบรูกเชียนมะเพดเนี่ยก็ยังไงฮบบานเปิดประกอบแมนมาเนี่ยมวยเนี่ยนมยำเมาเวทาเปรย์นี่จะบวกยี่หกทาเปรย์ดังชมโอเคสุดเด่นหนึ่งเอาคะแนนเรายังจับดามเจนเตาเปรย์จะได้ให้บางนี่คือยังมีกำลังตกเตะไทยยังนังโรไอหกให้ยี่รุ่มปลาไอ้คือหกนังหายเอาแต่เราหกบานเรายังจับดามเจนนาเตอร์ได้บางคนยังจำตุสนาวิดีโอประต่อตินนะโอเคเรายังจับดามเจนนาเตอร์บางคนนี่ย้ำคือบานจิตตะบนมาได้แล้วนี่คือย้ำบานโยโกนเปิดย้ำเตอร์จมูกได้โอเคเรายังมันเพิ่มน้ำมาเราเปรย์ให้นี่คือจิตในยมมีจำนวนปูนเนี้ยว่าให้เปรย์คืออัดทมเต็มปูนให้ประจักษ์บอลหาเปรย์นี่คือเนื้อไข่ปูสัตว์เปรย์ไข่ปูสัตว์บรรทายยังอัดปรับชมูหาเปรย์เอเจเต้แล้วบางปูนจำตันอันตุสนาสกรรมอภิปตาประตอบเดียดโอเคเรายังจับอัมโจตัวของเปรย์บางปูนให้โดยแต่ยังมาประจักษ์จังคือยังมีกำลังทำเมาเต้แล้วบริษัทจียังปะเดี๋ยวหกบ้านคือยังหกดังหายอัดเต้ปรายtôi tế bằng bốn mình men pray thông tế hai và tay tiết dân đằng ta bằng tôi trong nơi trong đời mới đúng và pray một kháng nắng hay dân nâng trăm mơ từng óc hết ha nhộm ăn ấy hộp nơi tay tiết và giờ là dân to tận nào tay tiết này đi cái nhầm do cồn nhầm họ này và mà thay đi không vì nè nom nhưng mà để về tháp đây đứng sờ bồ là bảo hô hình thúng áแล้วประตูไปยังบ้านดาอย่าไปจัดกระลาหมองเคยทาอัดตอนมีในฮอบโนเตบางคนในซาแต่วิอาเป็นเปรย์แต่คือวิละให้เปรย์สดางบางคนวิอาเป็นดามเชอร์หรือก็โรคเจ็ดสำหรับไอ้ฮอบแต่จำแต่เดียนยมหนังดาเตาเปรย์ขังเนาะแต่ยมบ้านถึงออลปรามนั้นทาวิอามีในฮอบค่ะเนี่ยมวยเนี่ยนมยมเมาเวทาเปรย์นี่จะบวกไอ้โฮมทาเปรย์ดังชมแล้วก็ยังบ้านมาดอลเปรย์ขังไหนให้โดยซาเปรย์ขังเนาะอัดมีไอ้โฮมเตะเหมือนคือยมเมาไปข้างนั้นแล้วกลายเป็นยมกุยmìnhนะยังไงแล้วคือยมบ้านดามาข้างไหนให้เราหอบมาดอแล้วนั่นคือตอนดอแล้วนั่นคือเคยทาอัดตัวบานไอโฮปเต้nhưng mà đangทาvideoนั้นมีนระบบโฮปเลยก็อัดเต้คนใต้nhưngสังคมทาวีประกอบจีเมียนยังไงประกอบจีเมียนไอโฮปแล้วยังประตอตนาตะมุกมันติดเตี้ยสังคมทำเมียนไอโฮปเอาบอมปนบานตุสนาแล้วก็ยังประตอรุกโรโจทั้งปนโจไตหายป้าđa còn đã đam ní cứ dân ai hộp bán không buồn nhỉ nè đam ní cứ dân ai hộp bán bàn tay đào tân lửa bắt đầu bỏ vía đào tân lửa bắt đầu bỏ vía đào bắt đầu xây được chụp tập bèn chẳng không buồn có chuyện thà dân ai hộp bàn bật bật cọt mày không buồn cáiยังไงหกบ้านเปิดประกาศแมนมา
à lỡ cứ để sang tới dân ở trong bờ mình tên hái em chỉ cho thà ở bên này hộp tiền chẳng nhưng mà cho thà nhầm thằng hộp rồi trên một hệ này bóng phố mai chân đốn bà cắt chỉ squat hay bóng phố mai chân đốn thì bà cắt chỉ squat thì chẳng ở hai cứ trăng tay hộp rồi trên bà đam năng hải và hai bà chị ăn bón hai rồi trên bà đam năng cứ bật chị ai hộp ban bật cọt mền cứ ở bên bọc bà tè lỡ nhầm thằng chặt bà đam hộp chỉ muốn rồi trên bà đam năng vô tầm bà đòn cặp đi vô tầm đó phong bà đá nắng bờ sân chiêm miên tập bèn ở Đại Việt đốt lụt màu cặp po bà hai chỉ cặp poนี่được cặp poនេះគឺយើងអាចហូបបានកាន់តែឆ្ងាញ់ប៉ុន្តែអានេះគឺវាចាស់ហើយខ្ញុំមិនដឹងថាវាហូបកើតហូបកើតគឺហូបកើតប៉ុន្តែខ្ញុំមិនដឹងថាវាឆ្ងាញ់ឬក៏អត់ដូចជាtập bènមកវាទេតាមដូចគឺយើងអាចហៅវាបានថាជាtập bènហ្មងឥឡូវគឺយើងចាត់វាទៀតមកតែសារតែខ្ញុំរកអីហូបលេងបានហើយអញ្ចឹងគឺសម្រាប់ចិត្តថាហូបដើមរុក្ខជាតិមួយប្រភេទនេះហើយរុក្ខជាតិមួយប្រភេទនេះគឺគេហៅថាដើមក្រធុកបាទដើមក្រធុកអត្ថប្រយោជន៍របស់វាគឺខ្ញុំតាមដែលដឹងមកគឺអត្ថប្រយោជន៍របស់វាគឺវាអាចពាក់ព័ន្ធជាមួយនឹងថ្នាំខ្មែរបាទពាក់ព័ន្ធជាមួយនឹងថ្នាំខ្មែរដែលគេយកទៅដាំផឹកដើម្បីជួយឲ្យសម្រស់ស្អាតនិងសាច់ស្អាតណាហ្នឹងហើយឥឡូវយើងចាប់ផ្ដើមហូបទាំងអស់គ្នាយើងចិត្តសបកវាស្អាតហើយបាទឥឡូវចិត្តសបកវាស្អាតគឺយើងចាប់ផ្ដើមហូបបញ្ជាក់ថាហ្នឹងគឺហូបបានពិតប្រាកដមែនគឺខ្ញុំអត់មានបោកប្រាស់ឬក៏ចាប់តវីដេអូទេគឺហូបបានពិតប្រាកដមែនបាទរសជាតិវាទឹកមិនតាវាអត់មានជាតិមានចូលទេដោយសារតែវាមិនមែនជាដើមខ្ចីបើសិនជាដើមខ្ចីគឺវាអាចឆ្ងាញ់ជាងនេះហើយអានេះវាគឺដើមចាស់ហ្នឹងបងអញ្ចឹងវាអត់សូវឆ្ងាញ់ទេនេះដើមវាអញ្ចឹងគឺអត់ឆ្ងាញ់ទេវាចាស់ហើយគឺវាចង់ស្វិតហ្នឹងបងប្អូនហ្នឹងហើយវាស្វិតឥឡូវគឺខ្ញុំត្រូវបង្ខំចិត្តថតដល់ខ្លួនឯងក៏ដោយសារតែកាមេរ៉ាមែនរបស់ខ្ញុំវារៅខ្ចីកាមេរ៉ាមែននៅខ្ចីពេកទៅថតញីញ័របាំងនេះបាំងនោះចឹងទៅវាអត់បានខ្លងស្អាតឥឡូវខ្ញុំចាប់ដើមថតខ្លួនឯងនេះយើងចាប់ដើមហូបម្ដាមទៀតហ្នឹងបងទឹកទេហើយវាដោយសារតែវាដើមចាស់អញ្ចឹងទៅវាស្វិតវាអត់សមមានជាតិផ្អែមទេបើសិនជាខ្ចីផ្អែមជាងតែនេះវាចាស់អញ្ចឹងទៅវាមានទឹកទឹកហ្នឹងហើយបងងាប់ប៉ុណ្្នឹងទេដាំមកវាចំណាំបានហូបអត់អីទាំងពួកហ្នឹង 100% គឺអត់ពុលទេហើយបញ្ជាក់វាក៏ជាថ្នាំសាច់ស្អាតដូចជាថ្នាំរក្សាសម្រស់និងថ្នាំស្អាតมันងាយចាស់ហ្នឹងហើយសរុបសេចក្តីគឺយើងរកអីអត់បានហូបទេក៏ដោយសារតែព្រៃគឺទូចខាងមែនតែននិយាយរួមគឺមិនព្រៃទេនេះគឺលក្ខណៈនិយាយអត់ត្រូវទេក៏ដោយសារតែវាអត់មានអីហូបអញ្ចឹងគឺយើងសម្រាប់ចិត្តថាយើងត្រូវតែត្រឡប់ទៅផ្ទះវិញហើយរកសេចក្តីឃើញថាអំបិលបាទគឺអំបិលហើយបងប្អូនបាទមួយនេះអាហ្នឹងវាចំណែកនាំខ្ញុំមកបាទមានប្រយោជន៍អីទេបងប្អូនឥឡូវគឺយើងចេញមកដល់ក្រៅវិញហើយបាទតែផលគឺអំបិលហ្នឹងបងប្អូនអំបិលត្រូវទឹកតែម្ដងបាទលេខខ្សលបាទអញ្ចឹងក៏អរគុណច្រើនមែនទេសម្រាប់ការទស្សនាវីដេអូមួយនេះពីដើមរហូតដល់ចប់ហើយក៏សង្ឃឹមថាបងប្អូននឹង Subscribe ជាមួយនឹងមេដៃម្នាក់មួយផងដើម្បីជាកម្លាំងចិត្តធ្វើវីដេអូតទៅមុខទៀតសកម្មភាពប្លែកៗបាទអរគុណច្រើនជម្រាបលា